ពួកអ៊ីស្រាអែលបងប្អូនដើម្បីធ្វើឲ្យប្រជាពលរដ្ឋគេคล้ายទៅជាប្រជាពលរដ្ឋមួយមានអំណាចពីខាងក្នុងគោល3គេបង្រៀនប្រជាពលរដ្ឋគេគោល3បងប្អូនស្ដាប់យកទៅត្រិះរិះពិចារណាមើលថាតើគេបង្រៀនប្រជាពលរដ្ឋគេត្រូវអត់ដើម្បីឲ្យប្រជាពលរដ្ឋគេទៅជាមនុស្សលែងខ្លាចមនុស្សក្លាហានគេបង្រៀនប្រជាពលរដ្ឋគេ3ទី1គេបង្រៀនប្រជាពលរដ្ឋគេពីច្បាប់នៃប្រទេសគេឲ្យប្រជាពលរដ្ឋនឹងយល់ពីច្បាប់និយាយពីច្បាប់គឺដឹងហ្មងច្បាប់ល្មមល្មមមិនច្បាប់ទាំងអស់ទេច្បាប់ធំធំវាល្អិតអានឹងយើងត្រូវការអ្នកច្បាប់ឬត្រូវការមេធាវីប៉ុន្តែច្បាប់ចរាចរណ៍ច្បាប់អាពាហ៍ពិពាហ៍ច្បាប់លក់ផ្ទះទិញផ្ទះច្បាប់ល្មមល្មមច្បាប់ដីធ្លីច្បាប់អីអីប្រជាពលរដ្ឋអ៊ីស្រាអែលត្រូវតែដឹងគេបង្រៀនប្រជាពលរដ្ឋគេឲ្យយល់ពីច្បាប់ព្រោះគេយល់ថាកាលណាប្រជាពលរដ្ឋអត់យល់ប្រជាពលរដ្ឋចេះខ្លាចចេះខ្លាចដល់ពេលប្រជាពលរដ្ឋយល់វាមានអំណាចពីខាងក្នុងវាហ៊ានតតាំងមួយរដ្ឋាភិបាលតតាំងជាមួយនឹងអ្នកដតីព្រោះអីព្រោះវាយល់ទី1គេបង្រៀនប្រជាពលរដ្ឋគេពីច្បាប់ទី2គេបង្រៀនប្រជាពលរដ្ឋគេអំពីបុព្វហេតុនៃការរស់ឲ្យប្រជាពលរដ្ឋគេយល់អំពីបុព្វហេតុនៃការរស់ទាំងអស់ពេលគេបញ្ជូនកូនគេទៅសាលាពេលគេស៊ីបាយទល់មុខកូនគេគេចេះបញ្យល់កូនគេអំពីបុព្វហេតុនៃការរស់យល់ទេមកដល់ពេលប្រជាពលរដ្ឋដែលយល់ពីច្បាប់ផងយល់ពីរបៀបនៃការរស់ផងប្រជាពលរដ្ឋនឹងមានអំណាចក្នុងផ្លូវចិត្តហ្មងអត់ខ្លាចគេទេសំបីតដាទៅស្រុកក្រៅក៏អត់ខ្លាចគេដែរវាយល់វាចេះវាដឹងដល់ពេលទី3ឲ្យយល់ពីច្បាប់នៃលុយហើយច្បាប់នៃលុយគេនិយាយថាតាមការកត់សម្គាល់របស់គេមនុស្សមិនមែនក្រព្រោះរលុយម្បានទេអ៊ីស្រាអែលគេនិយាយចឹងគេថាបញ្ហារបស់មនុស្សមិនមែនរឿងបញ្ហារលុយទេគឺបញ្ហាទុកដាក់លុយនិងការចាត់ចែងលុយអានេះគឺជាបញ្ហារបស់មនុស្សគេថាឃើញនៅក្រច្រើនណាស់តែចាយលុយខ្ជិះខ្ជាយអត់ចេះរបៀបនៃការចាយលុយបញ្ហាធំជាងគេបំផុតដែលគេមើលឃើញថាមនុស្សទៅជាអ្នកក្រគឺមនុស្សវាអត់ចេះចាត់ចែងលុយមិនមែនមនុស្សអត់ចេះរលុយទេមនុស្សច្រើនណាស់តែធ្វើការឲ្យគេបានលុយរួចហើយអត់ដឹងយកលុយនឹងមកធ្វើអីដើម្បីពង្រីកលុយទៀតវាអត់មានផែនការច្បាស់លាស់ប៉ុន្តែអាត្រង់ចំណុចហ្នឹងខ្ញុំអត់បន្ទោសបងប្អូននៅក្នុងស្រុកខ្មែរទេហើយខ្ញុំអត់បន្ទោសហ្នឹងមិនដូចកម្មសខាតែកុំបន្ទោសអាជីវករកុំបន្ទោសមន្ត្រីរាជការកុំបន្ទោសលោកប៉ូលីសក៏យកលុយប៉ូលីសនឹងអត់ខុសទេអ្នកដឹកនាំទេខុសខ្ញុំមិនអត់បន្ទោសយ៉ាងនេះស្ថានភាពពិតមិនគួរឲ្យបន្ទោសបងប្អូនមែនសពថ្ងៃនៅក្នុងស្រុកខ្មែរបងប្អូនឱកាសនៃការឆក់យកភាពជាអ្នកមានបានហ្នឹងវាអត់ស្មើគ្នានៅក្នុងសង្គមខ្មែរអត់ស្មើគ្នាទេខ្ញុំឃើញសាលាគេបង្រៀនជោគជ័យគ្រូវាបង្រៀនពីរបៀបនៃការរលុយធ្វើម៉េចឲ្យជោគជ័យប៉ុន្តែវាបង្រៀនចំណេះណាប៉ុន្តែពេលផ្លូវវាដើរផ្សេងផ្លូវវាដើរអាគ្រូវាហ្នឹងវាបង្រៀនយើងចេះប៉ុន្តែពេលផ្លូវវាដើរវាសោកអ្នកធំវាតកៀកអ្នកធំដើម្បីបានផ្កាយនេះផ្កាយនោះបង្អួតកូនតើវាផ្លូវដែលវាដើរផ្សេងអញ្ចឹងហើយបានកូនសិស្សនឹងក្រោយទៅរៀនមិនដែលឃើញណាទៅជាអ្នកមានសោះខ្ញុំឃើញកូនសិស្សខ្លះវាលក់សភៅខ្លាយទៅជាអ្នកមានហើយសភៅវាសុទ្ធតែសភៅមេកំណត់ខ្លាយទៅជាអ្នកមានស្អីស្អីសុទ្ធតែអ្នកមានខ្ញុំថាអូនណាហើយលក់សភៅនឹងហើយមានអៀនខ្លួនហើយអត់ណាហើយកាន់សុទ្ធតែរបស់ធ្វើឲ្យខ្លួនឯងទៅជាអ្នកមានមិនឃើញឯងទៅជាអ្នកមានសិនទៅណាហ៎ហើយធ្វើឲ្យខ្លួនឯងទៅជាអ្នកមានសិនទៅបើខ្លួនឯងកាន់អាកម្ពីធ្វើខ្លួនឲ្យទៅជាអ្នកមានហើយវាអត់មានផងនេះសួរទៅឲ្យគេតើមើលសភៅនឹងមួយក្បាលពីរក្បាលទៅជាអ្នកមានមិនកើតអូនណាវាអត់ទៅរួចហេតុអីបានសង្គមខ្មែរអ្នកមានទេពកោសលរួចហើយអត់អាចឆក់យកឱកាសខ្លាយទៅជាអ្នកមានបានពីព្រោះឱកាសវាអត់ស្មើគ្នាកូនអ្នកមានមិនចាំបាច់រកស៊ីអីទេគេធ្វើច្បាប់ដើម្បីការពារកូនរបស់គេហ្មងចំណែកយើងវិញទៅបីឆ្លាតប៉ុណ្ណាក៏ដោយបងប្អូនអត់អាចទៅជាអ្នកមានកើតទេស្រុកខ្មែរបងប្អូនណាឃើញស្រុកខ្មែរយើងទៅជាក្រខ្ញុំពិនិត្យមើលសេដ្ឋកិច្ចស្រុកខ្មែរខ្ញុំថាអត់ចម្លែកទេតុកគេដែលគេទៅជាអ្នកមានណាបងប្អូនសេដ្ឋកិច្ចរបស់គេកើតមកពីគំនិតស្នៃប្រឌិតច្រើនមែនតើបងប្អូនកើតពីគំនិតស្នៃប្រឌិត
ណាមានរូបមន្តរបស់វាគឺរូបមន្តចម្លែកចម្លែកតែវាសៅជ្រាវឃើញលក្ខណៈពិសេសអាចប្រកួតប្រជែងនៅទីផ្សារអ៊ីស្រាអែលមិនត្រឹមតែលក់ចំនួនទេបងប្អូនណាវាសៅជ្រាវរករបៀបរកស៊ីមួយឃើញវាលក់អានឹងទៀតវាលក់អារបៀបរកស៊ីនឹងទៀតស្រុកគេដែលគេច្នៃប្រឌិតអំពីរបៀបនៃការផលិតទំនើបតម្លៃថោកគុណភាពល្អណែស្រុករីចម្រើនអញ្ចឹងដល់ពេលស្រុកខ្មែរបងប្អូនមើលមើលអ្នកមានស្រុកខ្មែរលក់ដីលក់ដីគឺអីដែលទៅមានការបងប្អូនស្រុកហ្នឹងទៅមានការវាមានតែបកគលលក់ដីហ្នឹងឆក់ឱកាសលិចឆក់ឱកាសកើតអញ្ចឹងទៅណាស្រុកអញ្ចឹងអត់មានទេបងប្អូនស្រុកដែលមានណាគឺសេដ្ឋកិច្ចវាផ្ដោតទៅលើការច្នៃប្រឌិតហ្មងប្រជាពលរដ្ឋហ្នឹងគឺថារីចម្រើននៅលើការច្នៃប្រឌិតហ្មងមូលដ្ឋានពាណិជ្ជកម្មរបស់វាមួយមួយគឺប្រកួតប្រជែងដោយការច្នៃប្រឌិតហ្មងស្រុកណាតែមានការច្នៃប្រឌិតអញ្ចឹងសេដ្ឋកិច្ចវារឹងមាំហើយរីចម្រើនខ្លាំងណាបងប្អូនស្រុកខ្មែរមានអ្នកមានខ្លះលក់ដីបងប្អូនលក់ដីគូកជេដីលក់ដីទិញទៅនេះដាក់ទៅនោះហើយទិញនឹងទៀតសតនៅស្រុកគេជាប់គុកងាប់បងប្អូនរដ្ឋាភិបាលផងធ្វើស្ពានកន្លែងហ្នឹងតែផងធ្វើស្ពានកន្លែងហ្នឹងវាប្រមូលកូនប្រមូលចៅវាទៅទិញរួចស្រេចតែទិញអត់បានស្ពានហ្នឹងវាងទៅធ្វើកន្លែងផ្សេងហើយអត់មានទិញកន្លែងហ្នឹងទេគុំសង្ឃឹមថាយើងចំ1000ដងតន់ចំឯងប៉ិនបងប្អូនវាចំរហូតគឺឯងមិនមានឱកាសវាអត់ស្មើគ្នាស្រុកគេបងប្អូនបែកធ្លាយគម្រោងរបស់រដ្ឋជាប់គុកជាប់គុកអាណាធ្វើឲ្យបែកធ្លាយគម្រោងអភិវឌ្ឍរបស់រដ្ឋក្នុងការអភិវឌ្ឍកន្លែងហ្នឹងទៅទិញដីទិញអីមុនហ្នឹងអូយបងប្អូនជាប់គុកងាប់ស្រុកខ្មែរអត់ទេគម្រោងអភិវឌ្ឍកន្លែងណាអ្នកធំទិញមុនអស់លីងឲ្យតែដីហ្នឹងប្រជាប្រដ្ឋនៅកន្លែងហ្នឹងអត់ព្រមលក់វាតអភិវឌ្ឍកន្លែងផ្សេងបើមិនចឹងឯងគៀបទិញទាល់តែបានអាចឹងចឹងបានមានណាបងប្អូនអាចឹងបានមានហើយតែស្រុកណាមានអ្នកមានធឺហ្នឹងណាបងប្អូនគឺថាយើងលះហាហ្មងយើងលះហាបងប្អូនចំណាំមើលតាមមុខលបកន្លែងណាដែលគេបើកទៅអ្នកនៅជុំវិញលះហាអានឹងមុខលបបំផ្លាញស្រុកទេហើយមុខលបណាដែលទៅដោះទីកន្លែងហ្នឹងទៅគេមានណាណាឧបមាថាយើងទៅលក់ជីកន្លែងហ្នឹងហើយមានតែអ្នកលក់ជីហ្នឹងអាអ្នកប្រជីជុំវិញហ្នឹងលាយអស់អាមុខលបអញ្ចឹងមុខលបលក់ស្រាលក់អីអញ្ចឹងណាអាខ្លួនឯងមានប៉ះអាជុំវិញអាលាយឲ្យតែស្រុកណាតបោអាមុខលបអញ្ចឹងស្រុកណែនេះចំណានទេហើយរត់គេមើលអញ្ចឹងបងប្អូនគេមើលណាបើអ្នកណាមួយមានពាណិជ្ជកម្មមួយតែធ្វើឲ្យជុំវិញនឹងវារីចម្រើនណារត់ទៅសឹងតែអត់យកពុនហើយឲ្យលុយខ្ចីអត់យកការប្រាក់ទៀតឲ្យឯងរីចម្រើនទៅវារីចម្រើនដល់ជុំវិញផងតែស្រុកខ្មែរអត់អញ្ចឹងទេតែមានអ្នកមាននៅកន្លែងនឹងមួយអាចជុំវិញនឹងចាំតែលះហាមទាំងអស់ទៅបងប្អូនចាំមើលលះហាមទាំងអស់តែស្រុករបៀបនឹងហើយរត់រីចម្រើនអត់ឃើញទេស្រុកខ្មែរយើងខ្ញុំអត់បន្ទោសប្រជាពលរដ្ឋត្រង់ទៅនឹងបងថាឱកាសរបស់កូនខ្មែរវាអត់ស្មើគ្នាអ៊ីស្រាអែលវាបង្រៀនកូនវាពីច្បាប់នៃការចាត់ចែងលុយហេតុការណ៍នៃការរកស៊ីរបស់វាមួយមួយបងប្អូនវាច្បាស់ណាស់បងប្អូនវាច្បាស់ណាស់បើវាខ្ចីលុយធនាគារមកវាធ្វើឡើងល្អឥតមកលុយនឹងបុកទៅតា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 ទៅត្រែងតែធ្វើអត់មានខុសដូចហេតុការណ៍វាធ្វើអញ្ចឹងអញ្ចឹងហើយបានជនជាតិអ៊ីស្រាអែលគេកម្រឃើញអ្នកក្រណាស់លើលោក1000នាក់បងប្អូនខ្ញុំថាមិនមែន100 1000នាក់អត់ទាន់មានអ្នកស៊ីឈ្នួលគេមួយឯងសឹកតែមានមុខលបរស៊ីដល់ខ្លួនឯងទាំងអស់ជនជាតិមួយនឹងហើយមិនមែនឆ្លាតដូចចិនទេណាចិនអាកកគេឆ្លាតអ៊ីស្រាអែលឆ្លាតឲ្យគេរស់ផងហើយវាមានទ្រឹស្ដីមួយថាអ្នកទាំងអស់គ្នារស់បានខ្ញុំរស់មែនអ្នកទាំងអស់គ្នាងាប់ក៏ខ្ញុំរស់ហេអារស់អញ្ចឹងអត់មានស្ថិរភាពទេតែអ្នកទាំងអស់គ្នាជាអ្នកទិញខ្ញុំងាប់ក្រខ្ញុំរស់តែឯងរស់អញ្ចឹងអត់មានស្ថិរភាពទេបាទគ្រឹះនៃពាណិជ្ជកម្មគឺការស្មោះត្រង់ឃើញទេអ៊ីស្រាអែលគឺការស្មោះត្រង់ឲ្យគេរស់ផងឲ្យគេបានរីកចម្រើនពីការងាររបស់យើងផងអានឹងការងារនឹងរីកចម្រើនយូរអីស្រាអែលដើម្បីឲ្យប្រជាពលរដ្ឋរបស់គេមានអំណាចក្នុងផ្លូវចិត្តគេបង្រៀនគោល3ហ្នឹងទី1ច្បាប់របស់ប្រទេសទី2ច្បាប់នៃជីវិតតើជីវិតរស់នៅក្នុងបុព្វហេតុអ្វី
និងទី3គឺរបៀបនៃការចាត់ចែងលុយកាក់ខ្មែរយើងបងប្អូនអ្នកខ្លះមានព្រោះសំហ្មងបាត់លុយមករកស៊ីអីទេសំទុកអ៊ីស្អើឃើញសោចងាប់សោចងាប់អាមានអញ្ចឹងគេមិនហៅមានទេបងប្អូនមានគេចេះចាត់ចែងលុយវាទៅធ្វើឲ្យមានប្រយោជន៍ទៀតណាបងប្អូនទៅមានប្រយោជន៍ទៀតណាតែហៅថាមានប្រយោជន៍ហ្នឹងគឺយើងក៏បានផងអ្នកដតីក៏រួចដោយសារយើងផងរត់ស្រុកគេមើលឃើញពាណិជ្ជកម្មណាដែលមានលក្ខណៈអញ្ចឹងគេជួយហ្មងស្រុកខ្មែរបងប្អូនហើយរស់តាមតម្រាយវាទៅហើយសក្តិដឹកនាំក្រោមគតិបណ្ឌិតភ្លឺស្វាងដូចយកកមារចងមុខបងប្អូនថារួចដើរមុខគេអាអ្នកតាមក្រោយត្រេកទេវតាតិចតុកមានរឹតអស្ចារទេវតាតិចតុកមានរឹតអស្ចារបងប្អូនដែរឃើញហ៎រឿងចិនអាទេវតាខាងមុខក្បាក់ភ្នែកទេទេវតាតិចតុកមានរឹតអស្ចារក្រោយចេះតែស្រែកហើយអាខាងមុខនឹងយកកមារចងភ្នែកបងងឹតឈឹងដើរទៅសតអភិវឌ្ឍមានការរីចម្រើនណាស់អភិវឌ្ឍមានការរីចម្រើនណាស់អូយម្ចាស់ថ្លៃអើយម្ចាស់ថ្លៃដឹងនិយាយថាម៉េចទេបងប្អូនដូចខ្ញុំនិយាយខាងដើមអញ្ចឹងទៅមួយម៉ាត់ងាប់បងប្អូនខ្ញុំក៏សុកចិត្តដែរស្រែកតែមួយម៉ាត់ហើយអត់ងាប់ទឹកពួកអីពួកងាប់អត់បាននិយាយអត់សមស្របជាមួយនឹងមនសិការរបស់ខ្លួនទេខ្ញុំសូមចាប់ញ៉ាំដំគ្រៀនដំបងរបស់ខ្ញុំតែប៉ុណ្ណេះសូមគុណគ្រៀនដំបងរបស់ខ្ញុំតែប៉ុណ្ណេះសូមគុណគ្រៀនដំបងរបស់ខ្ញុំតែប៉ុណ្ណេះសូមគុណជន់ប៉ានេវត្តចិត្តស៊ូអំណត់នោនៀលស្វែងស្វិតចិត្តពងខ្លាំងដូអុបប្រសាងជុំខ្លួនមិនដែលហាត់ងូក្រាបលូនតស៊ូខ្លាំងដូឲ្យបានប្រឆាំងមិនញោមមិនលុះនៅក្រោមទួក្នុងចង្កោមសំពីតជុំប្រាឈរយ៉ាងរឹងមាំដើរដោយក្លាហានសត្រូវប៉ុន្មានមិនរាចោលផ្លូវយើងឈាមស្រោចក្រាប្រតិពីច្រើនដងចិត្តនៅតែផ្សងឲ្យមនុស្សយល់ត្រូវមិនដែលគិតខ្លួនដេកពួនដោយផ្លូវសុំត្រឹមញាតផៅយល់ត្រូវបានសុខដូផ្លាស់ឲ្យបានតែមនុស្សដល់លៀនកាច់មួលបំពេញប្រមាថមុខរុកតែមិនចោលទេផ្លូវនៅតែទៅមុខព្រោះជាក្តីសុខមនុស្សទាំងនោះThank you.
ឈាមស្រោចក្រាប្រតិពីច្រើនដងចិត្តនៅតែផ្សងអើយមនុស្សយល់ត្រូវមិនដែលគិតខ្លួនដេកពួនដោយផ្លូវសុំត្រឹមញាតផៅយល់ត្រូវចិត្តបងខ្លាំងណាស់ផ្ដោផ្លាស់ឲ្យបានតែមនុស្សដល់លានកាច់មួលបំពេញប្រមាថមុខរុកតែមិនចោល